ម្ដាយចិត្តអប្រិយដាច់ចិត្តបោះកូនស្រីអាយុជាង 1 ខែចោលក្នុងទឹកប្រឡាយស្លាប់យ៉ាងអនាថធម្មកូនស្រីអាយុជាង 1 ខែម្នាក់ត្រូវបានម្ដាយចិត្តអប្រិយដាច់ចិត្តយកទៅបោះចោលក្នុងទឹកប្រឡាយឲ្យស្លាប់យ៉ាងអនាថធម្មចុងក្រោយត្រូវសមត្ថកិច្ចចុះធ្វើការស្រាវជ្រាវឃាត់ខ្លួនភ្លាមៗអនុវត្តតាមផ្លូវច្បាប់លោកវរៈសណៃឯកពេជ្រសរ៉ែន អធិការនគរបាលក្រុងបាត់ដំបងបានឲ្យដឹងថានៅថ្ងៃទី2ខែមេសាឆ្នាំ2022ដែលអនុវត្តតាមយោបល់បញ្ជាដឹកនាំរបស់លោកឧត្តមសេនីយ៍តូសាទកំសាន្តចាស្នងការគឺរួមនឹងយោបល់របស់លោកវរៈសេនីយ៍ឯកលឹមពុទ្ធិឡាស្នងការរងផែនការងារនគរបាលប្រមត្តនិងដោយបានសហការសម្របសម្រួលលើនីតិវិធីពីអាយកដំកៅសុជាតិប្ររិទ្ធអញ្ញានៃអាយកាអមសាលាដំបងខេត្តបាត់ដំបងផងនោះលោកបានដឹកនាំ កំពុងស្រាវជ្រាវករណីដែលប្រទះឃើញសពក្មេងស្រីអណ្តែតក្នុងទឹកប្រឡាយមួយកន្លែងស្ថិតនៅភូមិព្រៃកូនសេកសង្កាត់អូចាក្រុងបាត់ដំបងក្នុងលទ្ធផលនៃការស្រាវជ្រាវនេះសមត្ថកិច្ចបានសម្រេចធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះហ៊ុនសាមែន ភេទស្រីអាយុ22ឆ្នាំមានទីលំនៅនៅភូមិចាសង្កាត់ខាងលើដែលត្រូវជាម្តាយក្មេងស្រីរងគ្រោះចាដើម្បីធ្វើការសាកសួរហើយមូលហេតុដែលឈានដល់ការឃាត់ខ្លួននេះគឺនៅវេលាម៉ោង ប្រមាណ9:00ដល់10:00ព្រឹកសមត្ថកិច្ចនគរបាលប្រទះឃើញសពក្មេងស្រីខាងលើអណ្តែតនៅក្នុងទឹកប្រឡាយមួយកន្លែងនៅមូលដ្ឋានខាងលើដែលមានហេតុផលមួយចំនួនគួរឲ្យសង្ស័យចំពោះករណីនេះសមត្ថកិច្ចបានសម្រេច នាំខ្លួនស្ត្រីជាម្ដាយមកធ្វើការសាកសួរហើយនៅចំពោះមុខសមត្ថកិច្ចស្ត្រីជាម្ដាយបានឆ្លើយសារភាពថារូបគាត់តែម្នាក់ឯងបានធ្វើសកម្មភាពយកកូនស្រីបង្កើតដែលមានអាយុទៅ1ខែ10ថ្ងៃគឺបោះចោលឲ្យស្លាប់នៅក្នុងទឹកប្រឡាយនោះហើយពេលបន្ទាប់មកចាធ្វើឲ្យមានសកម្មភាពចាអំពីការបាត់កូនស្រីរបស់គាត់ដែលតាមរយៈព័ត៌មាននេះហើយដែលសមត្ថកិច្ចនគរបាលចាត់វិធានការស្រាវជ្រាវស៊ើបអង្កេតភ្លាមៗដោយស្ត្រីជាម្ដាយរូបន
ែបនេះគឺដោយសារតែកូនស្រីដែលជាជនរងគ្រោះនោះគឺនៅពេលយប់គឺចាប់ពីម៉ោង 21:00 នាទីរហូតដល់ម៉ោង 4:00 នាទីព្រឹកទើបបាត់យប់ម្យ៉ាងដោយខ្លួនមានការនឿយហត់ជាមួយនឹងបញ្ហានេះផងនិងជីវភាពក្រីក្រពេកណាមួយកូនបងនឹងទៅតែមានអាយុ1ឆ្នាំ1ខែផងណាមួយអត់មានប្រាក់ទិញទឹកដោះគោឲ្យកូនបៅផងដែលមានឱកាសល្អពេលយាយនិងម្ដាយមីងមិននៅខ្លួនក៏យកកូននេះទៅបោះចោលក្នុងទឹកប្រឡាយក្រោយផ្ទះតែម្ដងទៅទោះបីជាឆ្លើយសារភាពរៀបរាប់ពីទុកលំបាកយ៉ាងណាស្ត្រីជនសង្ស័យត្រូវសមត្ថកិច្ចរៀបចំសំណុំរឿងដើម្បីបញ្ជូនទៅកាន់អัยការអមសាលាដំបងខេត្តបាត់ដំបងចាត់ការទៅតាមផ្លូវច្បាប់ហើយ